លៀងងឿរាំងឯងលៀងមេនងាយអបគុណច្រើនគុណទៅថតបានយកមកផងទៅថតអត់បានអត់ថតបានYeah.
កូនអរើចង់ទៅមានណាមិនដាក់ណាមិញតើមិញមិញកណាទៅហ្នឹងហើយទៅប្រកបមុខចាំគាត់បានត្រង់ដល់យកផ្ទះយើងមកហ្នឹងទៅញ៉ាំទៅថ្មីនេះបេឡាណ៎នេះបាទ
ខ្ញុំសូមគោរពម្ចាស់ពោចម្រើនពោពងរើសធាតរបស់ខ្ញុំផលដាក់ក្នុងនេះតូនចៅបានហើយប៉ុណ្ណឹងទៅអត់ទៅបោជាតាំងពីអសលពីល្ងាចអសលយប់មិញហ្មងបោជាព្រឹកស្មានរើសមិនតាន់ព្រោះមិញនេះទៅអញ្ចឹងនិយាយទៅរឿងមកអីទេបើទៅរឿងមកទៅដាក់លៀងទៅរឿងទៅមកទៅទៅน้อให้สลิงสมอลอ่ะสลิงยังสมอลพุงสมอลอ่ะมีตอนตอนนะมาบอนเกนเนาะน้อสมอลบอนเกจอ2นาทีแล้วจังได๋ตอน2นาทีอ้าตาวันตั้งยุบมั่นมาอาตมาในวัดซะสู่อาตมาในวัดอ่ะទៅតាំងយប់មិញហ្នឹងលោកគេថាស្បែកបំនៅសាប់ចិត្តទេកណាទៅលឺសលេងគាត់កណាចូលមកអឺនៅអត់សលេងហ្នឹងម៉ែអាដឹកខប់នៅសលេងណាទៅនឹងវិញទៅស្រួលជើងចឹងហ្នឹងហ្នឹងអាចទៅបំនៅចិត្តហ្នឹងនឹងកណាចូលមកស្វាចូលទៅគាត់ឲ្យគាត់ម៉ែសលេងណាគេនេះអាដឹកខប់លឺអាយស្គាល់ម្ចាស់សលេងនេះអាចនឹងស្រួលចឹងហើយបានចឹងរឹងប៉ុណ្ណឹងបានណាមានទឹកសាបសិនចាំបន្តទៀតមានសាប៊ូ
ំសំ